សូមជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញាប្រិមត្តទ្រទស្សនិកជនជាទីគោរពសូមស្វាគមន៍មកកាន់កម្មវិធីកិច្ចសន្ទនា2021កម្មវិធីកិច្ចសន្ទនា2021ចាក់ផ្សាយនៅថ្ងៃសុក្រវេលាម៉ោង8ដល់ម៉ោង 8:30 នាទីយប់សម្រាប់សប្តាហ៍នេះកិច្ចសន្ទនា2021សូមលើកយកប្រធានបទពាក់ព័ន្ធទៅនឹងការអភិវឌ្ឍនៅបឹងជងរុកនៅក្នុងខេត្តបន្ទាយមានជ័យវាគ្មិនកិត្តិយសសម្រាប់សប្តាហ៍នេះគឺឯកឧត្តមប៉ាន់ខែប៊ុនថននាយករងខត្តកាល័យសម្តេចតេជោនាយករដ្ឋមន្ត្រីបកស្រាយលម្អិតពាក់ព័ន្ធទៅនឹងការអភិវឌ្ឍនៅបឹងជងរុកមុននឹងឈានដល់ការអភិវឌ្ឍតើមានបញ្ហាអ្វីខ្លះកើតឡើងផងដែរចា៎ចា៎សូមជម្រាបសួរឯកឧត្តមចា៎ជាដំបូងក៏សូមថ្លែងអំណរគុណដល់ឯកឧត្តមផងដែរក្នុងការផ្តល់កិត្តិយសក្នុងកិច្ចសម្ភារនេះដំបូងឡើយឃើញឯកឧត្តមចោះជួយប្រជាពលរដ្ឋពាក់ព័ន្ធទៅនឹងបញ្ហាទឹកជំនន់នៅឯខេត្តបន្ទាយមានជ័យចា៎អញ្ចឹងតើវាមានហេតុការណ៍អ្វីកើតឡើងបានឈានទៅដល់មុននឹងឈានទៅដល់ការអភិវឌ្ឍនៅបឹងជងរុកតើមានបញ្ហាអ្វីកើតឡើងនៅទាំងអស់នេះផងដែរចា៎អរគុណដល់ស្ថានីយ៍ទូរទស្សន៍អប្សរាផលិត1ក៏សូមជម្រាបសួរទស្សនិកជនទាំងអស់ដែលកំពុងទស្សនាកម្មវិធីផ្សាយការសន្ទនាពិសេស2021នេះថ្ងៃនេះជាកិត្តិយសដែលក្រុមការងាររបស់យើងបានបង្ហាញអំពីបឹងជងរុកដែលចូលឈ្នះឈ្នះសូមបញ្ជាក់ជូនថាមុននឹងឈានដល់ការអភិវឌ្ឍនេះវាមានរឿងរ៉ាវវាដំណើរដើមតងវាពីដើមមកដំបូងឡើយក្រុមការងារខ្ញុំនេះគឺចុះទៅជួយបងប្អូនប្រជាពលរដ្ឋនៅឯក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យពាក់ព័ន្ធទៅលើគ្រោះទឹកជំនន់ដែលវាលោកមកលើព្រះរាជាណាចក្រកម្ពុជានិងបណ្ដាខេត្តមួយចំនួនធំនៅពេលដែលយើងបានចុះធ្វើការងារទឹកជំនន់នេះហើយក៏ខ្ញុំសូមនិយាយពីសារបាននៃសាច់រឿងតែម្ដងបាទនៅពេលដែលយើងបញ្ចប់នៅការជួយទឹកជំនន់នេះហើយក៏មានសំណូមពរពីខេត្តបន្ទាយមានជ័យគឺអាដាមអ៊ុំរាត្រីអភិបាលនៃគណៈអភិបាលខេត្តរួមជាមួយអាដាមនីអាដាមសនីគុណគីមដែលលោកទទួលការងារគ្រូមហន្តរាយលោកបានសំណូមពរមកកាន់ក្រុមការងារខុទ្ទកាល័យសម្ដេចតេជោនាយករដ្ឋមន្ត្រីឲ្យជួយបញ្ចប់វិវាទនៅទំនាស់ដីធ្លីមួយកន្លែងនៅស្រុកម៉ាឡៃខេត្តបន្ទាយមានជ័យហើយតបតាមសំណូមពររបស់អាដាមនីអាដាមសនីគុណគីមក៏ដូចជាអាដាមអ៊ុំរាត្រីអភិបាលខេត្តបន្ទាយមានជ័យនៅក្នុងពេលនោះគាត់បានស្នើមកខុទ្ទកាល័យសម្ដេចតេជោនាយករដ្ឋមន្ត្រីបាទហើយសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាលោកក៏បានចាត់តាំងឲ្យខ្ញុំបាទផ្ទាល់ដឹកនាំក្រុមការងារទៅសហការជាមួយនឹងសាលាខេត្តបន្ទាយមានជ័យនិងក្រុមការងារអន្តរវិស័យនិងក្រុមការងារជំនាញខេត្តបន្ទាយមានជ័យដើម្បីពិនិត្យនិងដោះស្រាយនៅរឿងរ៉ាវនៅឯចំណុចបឹងជងរុកនិង671ដែលស្ថិតនៅក្នុងឃុំទួលពងរស្រុកម៉ាឡៃខេត្តបន្ទាយមានជ័យនេះបាទអញ្ចឹងហើយបានជាធ្វើឲ្យក្រុមការងាររបស់យើងមានឱកាសបានទៅបំពេញការងារបញ្ចប់វិវាទនៅទីនោះបាទយើងនិយាយថាវិវាទនៅទីនោះវាមានរឿងរ៉ាវច្រើនណាស់ស្មុគស្មាញបីដូចជាអំបោះចាប់ពាក់មុខអញ្ចឹងដែលរឿងនេះហើយដែលធ្វើឲ្យដោះមិនចប់កន្លងមកយើងបានចំណាយពេលវេលាច្រើនមែនតែនក្នុងការដោះកន្លងមកគឺដោះអត់ចប់ទេទើបតែឆ្នាំចុងឆ្នាំ2020និងដើមឆ្នាំ2021នេះគឺការរួមគ្នារវាងខុទ្ទកាល័យសម្ដេចតេជោនាយករដ្ឋមន្ត្រីនិងសាលាខេត្តបន្ទាយមានជ័យបានបញ្ចប់ 100% នៅលើទំនាស់បឹងជងរុកនឹង671នេះហើយក៏បានឈានទៅដល់ការអភិវឌ្ឍគួរជាទីកត់សម្គាល់ក្រោមជំនួយដ៏ថ្លៃថ្លារបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីនិងសម្ដេចគតិព្រឹទ្ធបណ្ឌិតបាទអញ្ចឹងរឿងរ៉ាវនៅបឹងជងរុក671នេះគឺវែងឆ្ងាយមែនតើសាច់រឿងចា៎បាទពាក់ព័ន្ធទៅនឹងបឹងជងរុកនេះផងដែរមុននឹងឈានដល់ការអភិវឌ្ឍគឺមានបញ្ហាវិវាទដីធ្លីជាច្រើនមែនតើអញ្ចឹងអាយដាំជួយលម្អិតពាក់ព័ន្ធទៅនឹងបញ្ហានេះបន្តិចចា៎បាទសាច់រឿងនេះក៏សូមស្រាយចម្ងល់តាមរយៈកម្មវិធីរបស់យើងកន្លងមកបងប្អូនមួយចំនួនធំលោកមើលឃើញរឿងរ៉ាវនៅបឹងជងរុកនឹង671នេះគឺជារឿងវិវាទដីធ្លីចា៎ប៉ុន្តែនៅពេលដែលក្រុមការងារយើងបានចុះទៅលម្អិតនៅក្នុងនោះវាមានអ្វីលើសពីវិវាទដីធ្លីបានជាវាមិនចប់បើត្រឹមវិវាទដីធ្លីវាចប់យូរហើយអញ្ចឹងយើងបានរកឃើញនៅសាច់រឿងមួយចំនួនពាក់ព័ន្ធទៅនឹងរឿងនយោបាយខ្លះនៅក្នុងទីនោះក្រោមការរៀបចំពីសំណាក់ក្រមដែលប្រឆាំងរាជរដ្ឋាភិបាលអញ្ចឹងខ្ញុំសូមបញ្ជាក់ឲ្យលម្អិតបន្តិចនៅសាច់រឿងនេះរឿងវិវាទដីធ្លីនៅបឹងជងរុកនឹង671នេះបានក្លាយជារឿងល្បីមួយនៅក្នុងព្រះរាជាណាចក្រកម្ពុជាហើយគ្រប់មជ្ឈដ្ឋានលោកតាមដានលោកចង់ដឹងណាថាមិនបានរឿងមួយនឹងយើងដោះមិនចប់យូរហើយណាបើតាមខ្ញុំដឹងតាមបងប្អូននៅទីនោះលោកប្រាប់ថាអភិបាលខេត្ត4អ្នកហើយដោះអត់ចប់ទេទើបតែមកបញ្ចប់ឆ្នាំ2020និង2021ចុងឆ្នាំនេះដែលយើងបានប្រើពេលជិត2ខែដើម្បីបញ្ចប់
ែបសាច់យើងដោះរឿងតែម្ដងគឺតែ13ថ្ងៃទេប៉ុន្តែវានៅសំណល់នៃរឿងគឺយើងដោះតែ7ខែរឿងដំបូងឡើយវាកើតឡើងពីកាលពីយើងសមរណកម្មក្រោមនយោបាយឆ្នះឆ្នះរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីកងទ័ពខាងខ្មែរក្រហមលោកបានទម្លាក់អាវុធហើយមករួមរស់ធ្វើសមរណកម្មជាមួយនឹងរាជរដ្ឋាភិបាលរបស់យើងរួមរស់ជាខ្មែរតែមួយបាទក្រោមម្លប់សន្តិភាពនៃនយោបាយឆ្នះឆ្នះរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីអញ្ចឹងនៅតំបន់នោះក៏មានការបែងចែកដីធ្លីមួយចំនួនឲ្យទៅកងវរៈសេនាមួយចំនួនបាទអញ្ចឹងទៅអ្នកដែលនោះគឺគាត់មានរបបដីដល់ពេលគាត់ទទួលបានកម្មសិទ្ធិកាន់កាប់គ្រប់គ្រាន់ហើយគឺគាត់បានធ្វើការលក់ដីនោះឲ្យទៅក្រុមហ៊ុនមួយផ្នែកឲ្យទៅឯកជនប្រជាពលរដ្ឋដែលនៅជិតជិតនោះទៅមួយផ្នែកទៅបាទដល់ទៅពេលគាត់លក់ហើយអ្នកដែលលក់អ្នកដែលមានអតីតភាពពិតប្រាកដនោះគឺគាត់ទៅបានថវិកាទៅគឺគាត់ទៅរស់នៅកន្លែងផ្សេងអស់ទៅប៉ុន្តែនៅក្នុងនោះក៏មានចាប់ផ្ដើមកកើតចេញនៅមនុស្សមួយចំនួនមួយក្រុមណាមួយក្រុមក៏បានវិទីនៅតំបន់នោះដោយសារពេលនោះយើងទើបតែចាប់ផ្ដើមអញ្ចឹងទៅគឺគាត់មកវិទីយកនៅលើដីដែលមានម្ចាស់រួចហើយនោះអញ្ចឹងគឺគាត់វិទីរស់នៅហើយគាត់តាំងខ្លួនគាត់ជាអតីតអ្នកសមរណកម្មជាជនវិការអីខ្លះអញ្ចឹងទៅខ្លះក៏យកដីរបស់ក្រុមហ៊ុនមកចំណាយទៅខ្លះក៏រស់នៅលើដីបងប្អូនប្រជាពលរដ្ឋអញ្ចឹងទៅណាដំបូងឡើយដូចជាមានតែ200គ្រួសារជាងទេតាមឯកសារបញ្ជាក់និងតាមដែលយើងសិក្សាទៅនៅចំណុចនេះក៏ប៉ុន្តែចំណុចដែលយើងចាប់អារម្មណ៍បំផុតនៅឆ្នាំ2013នៅក្នុងពេលដែលព្រះរាជាណាចក្រកម្ពុជាមានការធ្វើបាតកម្មប្រឆាំងរដ្ឋាភិបាលពីសំណាក់អតីតគណៈបកប្រឆាំងរាជរដ្ឋាភិបាលដែលត្រូវបានតុលាការកំពូលរំលាយនោះអញ្ចឹងយើងឃើញថានៅក្នុងពេលនោះស្រាប់តែលេចចេញនូវវត្តមានអ្នកដែលរស់នៅលើដីតំណោះនោះនៅខេត្តបន្ទាយមានជ័យគាត់ឡើងពីបន្ទាយមានជ័យមកមានវត្តមានគាត់នៅវត្តស្ទឹងមានជ័យនិងនៅទីលានប្រជាធិបតេយ្យខាងនោះមានច្រើនបាទដល់គាត់វិលទៅវិញកម្លាំងនៅមូលដ្ឋាននោះវាចេះតែកើនឡើងពី200គ្រួសារកើនឡើងរហូតមកដល់ឆ្នាំ2020ឡើងដល់1271គ្រួសារដែលមានឈ្មោះជាអ្នកដែលវិវាទដីធ្លីនោះហើយគ្រប់គ្នាគ្រប់ពាត់ទាំងអស់គឺគាត់តែងប្រកាន់យកថាគាត់គឺជាអតីតទាហានខ្មែរក្រហមសមរណកម្មមានរបបគោលនយោបាយនៅទីនោះហើយគាត់ប្រកាន់ម្នាក់5មេតា5ដីគាត់រហូតប៉ុន្តែភាពពិតមិនមែនអញ្ចឹងទេភាពពិតគឺសត្វតែកម្លាំងមកពីកន្លែងផ្សេងណាកម្លាំងដែលនៅទីនោះហើយពីការពិតប្រកាសមានតិចទេតែកម្លាំងទៅពីបាត់ដំបងពីមណ្ឌលគិរីណាពីពោធិ៍សាត់ពីកំពង់ឆ្នាំងពីតកែវពីអីគឺមានតែច្រើនទៅទីនោះបកើតច្រើនអញ្ចឹងយើងមើលរូបភាពពីខាងក្រៅទៅថាតំណោះដីធ្លីទេប៉ុន្តែរឿងខាងក្នុងវាមានអីលឹះនឹងបន្តិចលឹះនឹងបន្តិចទៀតហើយសួរថាម៉េចបានវាបញ្ចប់រឿងហ្នឹងពិតណាស់អត់ចប់ទេពីព្រោះគេមានសេណារីយ៉ូរៀបចំរបស់គេច្បាស់លាស់ដល់គេបានខ្ចីឈ្មោះណាអ្នកដែលមានឋានន្តរស័ក្តិធំនៅខាងរាជរដ្ឋាភិបាលយកទៅប្រើនៅលើកន្លែងតំណោះនោះអញ្ចឹងធ្វើឲ្យការដោះស្រាយទៅអត់រួចណាគឺអត់រួចទេអត់រួចគ្រប់យ៉ាងទាំងអស់ប៉ុន្តែខាងផ្ទៃខាងក្នុងគេមិនធ្វើអញ្ចឹងទេណាផ្ទៃក្នុងគឺគេរៀបចំកម្លាំងខ្ញុំបានទទួលនៅបទសម្ភាសពីសំណាក់ប្រជាពលរដ្ឋដែលជាតំណាងប្រជាពលរដ្ឋនៅទីនោះគាត់បានបញ្ជាក់ថានៅក្នុងឆ្នាំ2013នេះគឺគាត់បានមកចូលរួមបាតកម្មនៅស្ទឹងមានជ័យប្រឆាំងរាជរដ្ឋាភិបាលនិងនៅទីលានប្រជាធិបតេយ្យហើយគាត់ត្រូវបានលើកទឹកចិត្តដោយថ្នាក់ដឹកនាំរបស់គណៈបកប្រឆាំងរាជរដ្ឋាភិបាលនោះហើយប្រាប់គាត់ថាបើផ្ដួលរំលំរដ្ឋាភិបាលបានគេនឹងកាត់ដីនោះឲ្យគាត់ណាបើគោលដីនឹងឲ្យពួកគាត់អញ្ចឹងឲ្យពួកគាត់បង្កើនកម្លាំងបន្ថែមអញ្ចឹងគាត់វិលទៅវិញគាត់គៀកកម្លាំងមកពីកន្លែងផ្សេងៗបន្ថែមទៀតអានេះនៅពេលដែលខ្ញុំជួបផ្ទាល់ជាមួយនឹងអ្នកតំណាងប្រជាពលរដ្ឋនិងប្រជាពលរដ្ឋដែលធ្លាប់មកបាតកម្មនៅវត្តស្ទឹងមានជ័យពួកខ្ញុំជាណាមកគាត់បានគឺគាត់បញ្ជាក់អញ្ចឹងហើយគាត់ថាការនោះគាត់ចាញ់បោកគេដែរទេដោយសារគាត់បានយកមកសុំសរចំណោអញ្ចឹងណាបាទយកស្នាមមេដៃមកសុំសរចំណោអញ្ចឹងទៅស្ដាប់គេឲ្យយកមកស្ទឹងមានជ័យយកមកវត្តស្ទឹងមានជ័យមកជួបជាមួយអ្នកនេះអ្នកនោះឯថ្នាក់ដឹកនាំរបស់ថ្នាក់បកសង្គមប្រឆាំងរាជរដ្ឋាភិបាលពីមុនមកអញ្ចឹងទៅក៏ចូលរួមជាមួយគេអញ្ចឹងទៅណាអញ្ចឹងបានយើងសួរថាម៉េចបានវាមិនចប់រឿងនេះរឿងនេះវាស្មុគស្មាញខ្លាំងមែនតើអញ្ចឹងអ្នកចុះទៅដោះទាំងអស់គឺត្រូវបានបដិសេធពីសំណាក់ប្រជាពលរដ្ឋនៅតំបន់នោះគាត់អត់ទទួលស្វាគមន៍ទេអញ្ញាធរចូលទៅគាត់ចោទថាកម្លាំងអាណាធិបតេយ្យសមត្ថកិច្ចអាណាធិបតេយ្យវាទៅជាគាត់ជាអ្នកដែលរស់នៅមានទំនាស់ហើយគាត់បែរជាចោទមកលើកម្លាំងអញ្ញាធមមូលដ្ឋានហើយនឹងសមត្ថកិច្ចថាជាកម្លាំងអាណាធិបតេយ្យទៅវិញឃើញទេអញ្ចឹងរឿងនេះវាអត់ចប់ទេ
ប៉ុន្តែបងប្អូនយើងសួរថាចុះហេតុអីបានជាអាញាធររាជរដ្ឋាភិបាលបណ្ដែតបណ្ដោយពេលវេលាមិនក៏មិនបង្ក្រាបទៅបើដឹងអញ្ចឹងហើយណាកាលនេះក៏ខ្ញុំសូមឆ្លើយទៅវិញដែរថារាជរដ្ឋាភិបាលដែលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាមានព្រំវិហារធរមានគុណធរនិងយកប្រជាជនជាធំការបង្ក្រាបវាពិតជាប៉ះពាល់គ្នាហើយណាព្រោះរឿងនេះក៏វាយើងឃើញអញ្ចឹងរូបភាពអញ្ចឹងហើយអញ្ចឹងពេលដែលក្រមការងារលោកចូលទៅក្រមការងារថ្នាក់ខេត្តថ្នាក់ស្រុកឬកងកម្លាំងលោកចូលទៅប្រជាពលរដ្ឋនៅតំបន់671នៅបឹងចរុកានោះគាត់មកសត្វកបិតផ្កាក់ហើយនឹងដបសាំងគាត់ដេញកាប់គាត់ដេញដុតអញ្ចឹងទៅអញ្ចឹងសួរថាបើយើងមកក្រាបតើវាត្រូវរងអីខ្លះវាពិតណាមានអ្នករបួសណាមានអ្នករបួសហើយអាចឈានទៅដល់មានអ្នកបាត់បង់ជីវិតពីព្រោះភាគីម្ខាងគាត់មានកបិតផ្កាក់និងដបសាំងអញ្ចឹងអាជ្ញាធរគាត់មានអីកម្លាំងសមត្ថកិច្ចគាត់មានអីគាត់មានអាវុធឃើញទេប៉ុន្តែបេះដូងរបស់រដ្ឋាភិបាលបេះដូងរបស់អាជ្ញាធរគឺបានទុកជីវិតប្រជាជនជាសំខាន់សេចក្តីសុខប្រជាជនជាសំខាន់ក៏ព្យាយាមសម្របសម្រួលដោយតិចធ្វើឲ្យពេលវេលាវាអស់មែនពេលវេលាវាអស់ឆ្ងាយបន្តិចអស់វែងបន្តិចមែនក៏ប៉ុន្តែយើងរក្សាបានយើងរក្សាបាននៅសុខសុវត្ថិភាពរបស់ពួកគាត់ដើម្បីរកដំណោះស្រាយសមស្របណាមួយឲ្យគាត់បានសុខទាំងអស់គ្នាអញ្ចឹងឲ្យបានជាពេលវេលាវាត្រូវអស់ពេលយូរអស់ពេលយូរមែនតើរហូតដល់ឆ្នាំ2020ចុងឆ្នាំ2020នេះនៅថ្ងៃទី27ខែតុលាឆ្នាំ2020ក្រមការងារខុទ្ទកាល័យសម្ដេចតេជោដែលដឹកនាំដោយខ្ញុំបាទជានាយករងខុទ្ទកាល័យរួមជាមួយនឹងសាលាខេត្តបន្ទាយមានជ័យសាលាស្រុកម៉ាឡៃគឺយើងបានចុះទៅជួបពួកគាត់ផ្ទាល់ហើយភាពពិតគឺអញ្ចឹងមែនផ្លូវដែលចូលទៅត្រូវបានពួកគាត់ផ្ដាច់ជារៀងរាល់ឆ្នាំគឺទឹកណារូបភាពឃើញហើយរូបភាពបង្ហាញនេះគឺទឹកត្រឹមកនេះគឺជាផ្លូវចូលហើយត្រូវតែឆ្លងកាត់ទឹកត្រឹមកកពស់ខ្ញុំទឹកត្រឹមកហើយហើយបើបងប្អូនណាក៏រៀងថ្មីឈើខ្លីបន្តិចអាចលិចហ្មងអញ្ចឹងណាគឺគាត់ផ្ដាច់អត់មានផ្លូវចូលបានអញ្ចឹងប៉ណ្ណោះដីនឹងសិតមានម្ចាស់រៀងខ្លួនម្ចាស់គេរៀងខ្លួនអ្នកក្រុមហ៊ុនមួយចំណែកប្រជាពលរដ្ឋមួយចំណែកទៅប៉ុន្តែប្រជាពលរដ្ឋនឹងក្រុមហ៊ុននោះអត់មានបានអាស្រ័យផលលើដីនឹងទេដោយសារពួកគាត់ជាអ្នកកាន់កាប់ណាគាត់កាន់កាប់គាត់បែងចែកគ្នាគាត់ធ្វើអ្វីគ្រប់យ៉ាងទាំងអស់សម្រាប់គ្នាគាត់បាទអញ្ចឹងនៅពេលដែលយើងចូលទៅគាត់ពិតជាបង្ហាញអាកប្បកិរិយាចង់បង្កើតហិង្សាសម្រាប់យើងមែនតែនៅក្នុងពេលនោះខ្ញុំក៏បានលើកដៃជំរាបសួរគាត់ពីចម្ងាយហើយប្រាប់គាត់ថាខ្ញុំមកនោះអត់ខ្លាចក្តីស្លាប់ទេខ្ញុំអត់ខ្លាចបាត់ផ្កាក់ឬដបសាំងរបស់ពួកគាត់ទេព្រោះខ្ញុំបានត្រៀមខ្លួនរួចជាស្រេចហើយបាក់ខ្ញុំហ៊ានចូលមកតែទុកឱកាសមុននឹងខ្ញុំស្លាប់ឲ្យខ្ញុំបាននិយាយបន្តិចផងណាថាខ្ញុំមកធ្វើអីខ្ញុំមកដើម្បីអីអញ្ចឹងពេលនោះគាត់ស្ដាប់យើងក៏ពន្យល់គាត់ក្រមការងារដែលមកនេះគឺក្រមការងាររបស់រាជរដ្ឋាភិបាលចង់ឲ្យបងប្អូនរស់នៅស្របច្បាប់មានដីស្របច្បាប់រស់នៅពេញមុខពេញមាត់ដូចគេអត់ចង់ឲ្យបងប្អូនរស់នៅនេះមកកដប់នោះមកកដប់នេះមកកដប់នោះកដប់ហើយតាំងចោតបន្ទុកនឹងលើរាជរដ្ឋាភិបាលថារាជរដ្ឋាភិបាលអត់បានគិតគូរដល់គាត់ថារាជរដ្ឋាភិបាលអត់បានយកចិត្តទុកដាក់អត់បានផ្ដល់សិទ្ធិឲ្យគាត់ប៉ុន្តែពេលដែលរាជរដ្ឋាភិបាលចូលទៅគាត់ដេញកាប់ក៏រឿងគេអញ្ចឹងគេយើងបានបកស្រាយអញ្ចឹងថាសូមឲ្យបងប្អូនរស់នៅស្របច្បាប់មានដីកម្មសិទ្ធិស្របច្បាប់នឹងមកបញ្ចប់វិវាទឲ្យអញ្ចឹងពេលហ្នឹងនៅក្នុងកលៃវិវាទហ្នឹងមាន8ក្រុមចា៎បាទ8ក្រុមហ្នឹងគឺមានមេខ្យល់8នាក់ដាច់ដライពីគ្នាហើយ8ក្រុមហ្នឹងអត់មាននេះទេអ្នកណាខ្លាំងជាងអញ្ចឹងទៅគេធ្វើដូចពិភពគុណចឹងណាគេធ្វើដូចពិភពគុណអញ្ចឹងបាទដល់តែពេលក៏ស្ដាប់យើងក៏បញ្យល់ប្រាប់គាត់ថាល្មមបញ្ចប់អាការលើកជើដើរជឿតាមមេខ្យល់ណាពីព្រោះមេខ្យល់គេបានរៀបចំឲ្យពួកគាត់មកចាប់យកដីគេហើយគាត់ប្រើវប្បធម៌មួយបើសិនជាឈ្នះបានដីចាញ់បានលុយអញ្ចឹងគាត់ចេះតែលើកគាត់ចេះតែលើកកជើដើរលើកកជើដើរអញ្ចឹងយើងពន្យល់ប្រាប់គាត់អញ្ចឹងថាឥឡូវគួរលើកកជើដើរដល់ពេលណាទៀតសម្រាប់ជីវិតបងប្អូនអ៊ំពូមីងអត់បានគិតពីជីវិតខ្លួនឯងប៉ុន្តែអ៊ំពូមីងបានគិតពីជីវិតកូនចៅរបស់អ៊ំពូមីងទេនៅពេលដែលយើងស្ដាប់ទៅតាមគេយើងជឿទៅតាមគេលើកកជើដើរ2-3ខែទៅណេះ2-3ខែទៅយកដីគេនោះណេះនោះកូនអត់បានចូលរៀនក្នុងពេលដែលកូនយើងអត់ចេះអសរក្នុងពេលដែលកូនយើងមានប្រពន្ធហើយមានទៅជាចៅទៀតអត់ចេះអសរទាំងអស់មកគ្រួសារហើយក្នុងពេលដែលមេខ្យល់ដែលគេកំពុងញុះញង់យើងនេះកូនគេទៅរៀនដល់ស្រុកក្រៅកូនគេចេះ 4-5 ភាសាកូនគេដេកក្នុងម៉ាស៊ីនត្រជាក់អញ្ចឹងតើយើងគួរប្រើជីវិតជាឧបករណ៍សម្រាប់កំដរជីវិតគេដល់ណាទៀតអញ្ចឹងគាត់ស្ដាប់បានពាក្យហ្នឹងគាត់ហាក់បីដូចជាធ្លាក់ទឹកមុខដល់ធ្លាក់ទឹកមុខអញ្ចឹងទៅគាត់ក៏បានទម្លាក់កបិតទម្លាក់ដបសាំងចុះ
ហើយក៏អង្គុយនិយាយមួយគ្នាចាប់ដើមចូលគ្នាយល់គ្នាណាយល់គ្នាយើងក៏បានជជែកសួរគាត់សួរគាត់ដោយត្រង់គាត់ចាប់ដើមឡើងគឺគាត់តឹងតសៃកដាក់យើងតែម្ដងគាត់ថាគាត់មានដីម្នាក់5ហិកតាដែលជាអំណោយរបស់រាជរដ្ឋាភិបាលឲ្យគាត់គាត់សុទ្ធតែជាអតីតអ្នកសមារណកម្មអញ្ចឹងគឺគាត់សុំទាមទារម្នាក់5ហិកតាឲ្យគឺគាត់ជប់តវ៉ាឲ្យទាំងអស់អញ្ចឹងនៅក្នុងពេលនោះយើងក៏បានសួរគាត់ខ្ញុំសុំទទួលយកសំណុំពរបងប្អូនម្នាក់5ហិកតាប៉ុន្តែខ្ញុំផ្ដល់ឲ្យតែបងប្អូនណាដែលជាអតីតណាហើយសមារណកម្មទេណាក៏ប៉ុន្តែបើសិនជាអត់មានទេខ្ញុំសូមអត់ផ្ដល់ឲ្យទេតែបើបងប្អូនពិតជាអ្នកសមារណកម្មហើយមានរបបគោលនយោបាយ5មេតាពិតប្រកបមែននោះខ្ញុំផ្ដល់ឲ្យអត់មានឲ្យបាត់1មីលីម៉ែត្រទេណាអញ្ចឹងនៅពេលដែលយើងសុំមើលសភៅគ្រួសារគាត់យើងសុំមើលអត្តសញ្ញាណប័ណ្ណគាត់ទៅវាអត់ពិតមកពីពោធិ៍សាត់មកពីបាត់ដបងណាអ្នកខ្លះទៅអាយុមិនទាន់20ផងហើយយើងគិតថាឆ្នាំ1996 97រហូតដល់98ហើយគាត់អាយុមិនទាន់បាន20ឆ្នាំផងតើសួរថាគាត់អតីតទានខ្មែរក្រហមសមារណកម្មអត់ណាមកពីតកែវមកពីព្រៃវែងមណ្ឌលគិរីគាត់ក៏សារភាពថាខ្ញុំមកតាមគេណាគាត់ចាប់ដើមដល់ពេលយើងឆ្លិចមួយមួយទៅយើងឆ្លិចរមួយមួយទៅគាត់ចាប់ដើមនិយាយខ្ញុំមកតាមគេអូសទាញគេហៅមកឲ្យចាប់ដីគេចែកដីឲ្យចេះចាប់ដើមចេះអញ្ចឹងចេញយើងក៏បានញែកខ្ញុំនិយាយពីយុទ្ធសាស្ត្រនៃការដោះស្រាយនេះឲ្យអស់តែម្ដងអញ្ចឹង8ក្រុមនេះខ្ញុំក៏បានហៅតំណាងក្រុមមួយមួយទាំង8អ្នកមកឈរ8ទិសហើយខ្ញុំឈរនៅកណ្ដាលជាមួយក្រុមការងារសាលាខេត្តបន្ទាយមានជ័យអញ្ចឹងនៅពេលនោះខ្ញុំសួរថាអ្នកណាកូនក្រុមមើលក្រុមប្រធានក្រុមមានទី1លោកកៅយ៉យទី2លោកស្រីអ៊ិតសវឿនទី3លោកសុកផាតបាទទី4លោកហឹមយឿនទី5លោកប៉ែនកូនទី6លោកលីក្លីបាទទី7លោកមុតតាំងទី8លោកគិនឆៃអញ្ចឹង8ក្រុមនេះខ្ញុំឲ្យចូល8ទិសហើយខ្ញុំសួរថាណាកូនចៅលោកសុកផាតទៅចូលក្រោយលោកសុកផាតណាណាកូនចៅលោកស្រីអ៊ិតសវឿនទៅចូលក្រោយលោកស្រីអ៊ិតសវឿនគ្រប់ទាំង8ចូលអស់ហើយដល់ចូលអស់ទៅយើងហៅគាត់សួរម្ដងមួយយើងច្នៃពេលវេលាយើងអត់ញ៉ាំបាយទេក្រុមការងារទាំងអស់គឺច្នៃពេលវេលាឆ្លិចសួរតែម្ដងហើយសួរដាក់មីក្រូជាសាធារណៈឲ្យសារព័ត៌មានទាំងអស់គាត់ឡាយជាសាធារណៈតែម្ដងដល់សួរទៅគាត់សារភាពមានថាគាត់មិនមែនទេគាត់មិនមែនទេគាត់មកដោយសារគេថាចែកដីឲ្យយើងសួរអ្នកណាចែកដីឲ្យគាត់ថាមេខ្យល់របស់គាត់មេក្រុមរបស់គាត់គាត់ចោតដាក់បន្ទុកទៅលើមេក្រុមគាត់ទាំងអស់អញ្ចឹងសាច់រឿងនេះយើងបានឆ្លិចរកឃើញការពិតអញ្ចឹងការពិតគឺគាត់អត់មានអីតវ៉ាជាមួយយើងបានព្រោះអ្នកសារព័ត៌មានចិត្តជុំហើយឡាយទាំងអស់ផ្សាយផ្ទាល់ទាំងអស់នៅក្នុងវេទិកានោះអញ្ចឹងគាត់ក៏បានសារភាពនៅកំហុសឆ្គងរបស់គាត់ខ្ញុំក៏បានយករបាយការណ៍នេះដាក់ជូនសម្ដេចតេជោនាយករដ្ឋមន្ត្រីបានពិនិត្យថាឥឡូវនេះក្រុមអ្នកដែលមានចំនួនវិវាទអស់ច្រើនឆ្នាំ10ឆ្នាំជាង20ឆ្នាំនេះក៏បានសារភាពហើយថាគាត់មកតាមមេខ្យល់អូទាញតាមមេក្រុមចែកដីឲ្យខ្លះទៀតក៏ទទួលការទិញដូរក្រៅច្បាប់អាការទិញដូរក្រៅច្បាប់សូមបញ្ជាក់ថានៅតំបន់នោះគេទិញដូរគេទិញតែអ្នកលក់ឯនឹងអ្នកទិញទេផ្ដិតមេដាយភូមិឃុំអត់ទទួលដឹងឬអត់មានបានសញ្ញាភូមិឃុំទេអញ្ចឹងវាហាក់បីជារឿងនោះជាពាក់ជប៉ុនច្រើននេះវាដូចជាអំបោះជាពាក់មុខអញ្ចឹងបើយើងសើរើសារបានមួយមួយវាអត់អស់ទេ1200គ្រួសារជាងដល់ពេលយើងឃើញភាពស្មុគស្មាញអញ្ចឹងពេកទៅសម្ដេចតេជោនាយករដ្ឋមន្ត្រីលោកក៏បានសម្រេចផ្ដល់ដីជូន300ហិកតាណាជូនទៅ300ហិកតាដើម្បីយកមកពុះគីឡូជូនពួកគាត់ហើយយើងក៏មិនប្រកាន់ទោសអូនដំណើរឬក៏សើរើថាអ្នកណាយកដីអ្នកណាមកពីណាទៀតដែរយើងគ្រាន់និយាយថាហេតុអីបានមកចង់នៅគេថាគាត់ចង់នៅទីហ្នឹងអញ្ចឹងបើចង់នៅទីហ្នឹងគឺយើងពុះដីលោជូនគាត់អញ្ចឹងការពុះដីលោជូនគាត់300ហិកតានេះគឺយើងចែកចេញជា2កម្រិតកម្រិត1និងកម្រិត2អ្នកដែលមានកម្រិត1គឺទទួលបានរបបដី30ម៉ែត្រក្បាលគុណនឹង50ម៉ែត្រចា៎ហើយអ្នកដែលទទួលបានកម្រិត2គឺ25គុណនឹង22ម៉ែត្រណា22.5 ម៉ែត្រមូលហេតុដែលយើងចែក2កម្រិត2កម្រិតនេះគឺយើងបែងចែកជូនកម្រិត1គឺអ្នកដែលគាត់ពិការណាគាត់ធ្លាប់មានដីនៅទីនេះប៉ុន្តែគាត់លក់ឲ្យគេហើយហើយគាត់បានអាស្រ័យផលនៅទីនេះឬមួយក៏អ្នកកម្រិត1ទៀតគឺគាត់បានទិញដូរអស់លុយចាញ់បោកមេខ្យល់ណាមួយទៀតដែលទទួលបានកម្រិត1ដូចគ្នានោះគាត់មានកូនក្នុងបន្ទុកច្រើនសមាជិកគ្រួសារច្រើនណាអញ្ចឹងគឺយើងផ្ដល់គាត់កម្រិត1ទាំងអស់
ឯអ្នកកម្រិត2អ្នកកម្រិត2គឺអត់មានបង់ខាតអីទាំងអស់អ្នកនឹងមកពីខេត្តផ្សេងត្រូវបានគេអូសទាញមកណាឲ្យមកយកដីនៅទីនេះឲ្យមកសាងសង់ផ្ទះលើដីគេផ្សេងផ្សេងទៅណាអញ្ចឹងគេផ្ដល់កម្រិត2អញ្ចឹងក៏យើងបានបញ្ចប់វិវាទនេះនៅថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2020ហើយយើងបានបន្តការពិតយើងបញ្ចប់ហើយវិវាទបានដោះស្រាយទាំងស្រុងហើយក៏ប៉ុន្តែនៅពេលអវត្តមានខ្ញុំនិងក្រុមការងារឡើងមកភ្នំពេញ2-3ថ្ងៃអាក្រុមមេខ្យល់នឹងពីក្រោយហ្នឹងណាព្យាយាមញុះថែមទៀតញុះប្រជាជនថែមទៀតអត់ឲ្យទទួលយកគោលនយោបាយដោះស្រាយទេឲ្យប្រកាន់ចំហយក5ហិកតាម្នាក់រៀងខ្លួនដល់ពេលខ្លួនឯងវាបានប្រយោជន៍ដែររហូតដល់មានការលូកដៃពីអង្គការក្រៅរដ្ឋាភិបាលមួយចំនួនពីគណៈបកនយោបាយមួយចំនួនហើយរហូតដល់មានប្រធានគណៈបកមួយត្រូវបានដកតំណែងចេញពីឧត្តមក្រុមប្រឹក្សាពិគ្រោះក្នុងផ្ដាល់យោបល់ហើយមិនរៀងចាលទៀតរហូតដល់សមត្ថកិច្ចអនុវត្តប្រធានការច្បាប់បច្ចុប្បន្នគាត់នៅជាប់ឃុំនៅឡើយទេដោយសារតែការព្យាយាមជជែកដើម្បីអូសបន្លាយសាច់រឿងដើម្បីញុះញង់ប្រជាពលរដ្ឋឲ្យបង្កើតបញ្ហាបន្តទៀតបានអញ្ចឹងរឿងនេះអ្នកនៅពីក្រោយខ្នងមានច្រើនណាស់អញ្ចឹងនៅពេលដែលសម្ដេចតេជោនាយករដ្ឋមន្ត្រីលោកបានចាត់តាំងឲ្យខ្ញុំទៅហើយលោកបញ្ជាក់ថាសម្អាតឲ្យបានស្អាតទាំងអស់ដើម្បីផ្ដល់ជូននៅសិទ្ធិសេរីភាពជូនប្រជាពលរដ្ឋអញ្ចឹងអ្នកនៅពីក្រោយខ្នងដែលធ្លាប់មានការពាក់ព័ន្ធប្រមាណគឺគាត់បានដកខ្លួនណាគាត់ដកខ្លួនចេញពីបឹងជ្រូក671ប៉ុន្តែអ្នកដែលមិនដកខ្លួននៅតែមានអ្នកញុះពីក្រោយខ្នងប៉ុន្តែអ្នកនោះមកពីគណៈបកនយោបាយមួយចំនួនទៅមកពីអង្គការក្រៅរដ្ឋាភិបាលមួយចំនួនទៅរាល់ថ្ងៃក៏នៅតែមានដែរប៉ុន្តែខ្ញុំចេះតែផ្ដាំទៅថាគេបានដើរមកឆ្ងាយហើយគេដើរផុតពីចំណុចរឿងឆ្ងាយហើយគេឈានដល់ការអភិវឌ្ឍមកដល់ពេលនេះហើយអញ្ចឹងគួរណាស់តែឈប់បន្តទៅពីព្រោះវិធានការដោះស្រាយបែបឆ្នះឆ្នះគឺបានបញ្ចប់ហើយព្រោះយើងកំពុងអភិវឌ្ឍហើយអភិវឌ្ឍនេះជំហានបានជិត 50% ហើយអញ្ចឹងបើសិនជាអ្នកណាមួយមកកកូនសាច់រឿងនឹងទៀតអានឹងគឺមានវិធានការច្បាប់ទេมันអាចនៅព្យាយាមរបស់ហងអែលថ្នាក់ធ្នំបន្លំបំបីជាមួយគាត់បានទៀតទេចឹងសាច់រឿងគឺវាមានរូបភាពបែបហ្នឹងដែលយើងមើលវាដំបូងឡើយគឺរឿងដំណោះដីធ្លីដែលយើងនៅមើលខាងក្នុងវាមានពាក់ព័ន្ធរឿងនយោបាយខ្លះដែរចាអឺចាប់តាំងពីឯកឧត្តមចុះទៅទីនោះតាំងពីខែតុលាឆ្នាំ2020អញ្ចឹងរហូតដល់ពេលនេះតើឯកឧត្តមបានដោះស្រាយប៉ុន្មានសំណុំរឿងប៉ុន្មានគ្រួសារហើយបច្ចុប្បន្នតើពួកគាត់ទទួលយកបញ្ហាដែលបានកើតឡើងនេះដែរទេចាបាទដូចបានបញ្ជាក់ជូនអញ្ចឹងថាមកដល់ថ្ងៃនេះគឺវិវាទទាំងអស់បានបញ្ចប់ទាំងស្រុងនៅទីនោះមាននៅសេះសល់តែរឿងអ្នកពីក្រោយខ្នងព្យាយាមញុះទេតែប្រជាពលរដ្ឋគាត់សុបាយចិត្តគាត់សុបាយចិត្តនឹងទទួលយកនៅគោលនយោបាយដែលយើងផ្ដល់ជូនគាត់អញ្ចឹងគឺទាំង1200គ្រួសារជាងនឹងគឺបានដោះស្រាយបញ្ចប់ហើយក៏ប៉ុន្តែដោយសារមានបងប្អូនប្រហែលជាជិត10គ្រួសារគាត់ទៅធ្វើការនៅថៃដល់គាត់ធ្វើការនៅថៃគាត់អត់បានវិលត្រឡប់មកវិញទេអញ្ចឹងរឿងដូចចប់អស់ហើយនៅសល់ប្រហែលគ្រួសារនេះចាំពេលដែលគាត់មកគាត់ធ្វើចាក់ថ្លៃសាក់ហើយគឺយើងបញ្ចប់ជូនគាត់បាទអញ្ចឹងគឺរឿងនៅបឹងជ្រូក601 71គឺចប់អស់ហើយប៉ុន្តែយើងឈានដល់ការអភិវឌ្ឍលើនេះអញ្ចឹងជំហាននៃការអភិវឌ្ឍសម្ដេចនាយករដ្ឋមន្ត្រីមិនត្រឹមតែលោកបានផ្ដល់ដី300ហិកតាទេអញ្ចឹងណាខ្ញុំក៏បានសុំបន្ថែមនៅដីអ្នកដែលមានកម្មសិទ្ធិជិត4ហិកតាបន្ថែមឡើង304ហិកតាដោយសារយើងបញ្ចូលការសាងសង់ផ្សារ4ហិកតានេះយើងសាងសង់ផ្សារនិងសាងសង់នៅកន្លែង business មួយចំនួនទៀតដើម្បីឲ្យគាត់មានប្រាក់ចំណូលប្រជាពលរដ្ឋនៅទីនេះមានប្រាក់ចំណូលព្រោះនៅទីនេះសម្ដេចតេជោនាយករដ្ឋមន្ត្រីនិងសម្ដេចគតិព្រឹទ្ធបណ្ឌិតលោកបានផ្ដល់ជូនដី300ហិកតាផ្ដល់ជូនសាលារៀន2ខ្នងផ្ដល់ជូនជីចាត់ទីចាត់ការ1ប៉ុស្តអាវុធហត្ថប៉ុស្តនគរបាលស្នាក់ការកាកបាទក្រហមស្នាក់ការភូមិអាគារសុខភាពណាស្រះទឹកហើយនិងផ្លូវផ្លូវចេញពីផ្លូវជាតិទៅគឺយើងប្រើផ្លូវលំគឺទំហំ20ម៉ែត្រឯផ្លូវដែលយើងដាក់តាមចន្លោះមួយមួយហ្នឹងគឺ12ម៉ែត្រនិង8ម៉ែត្រអញ្ចឹងសរុបមកគឺផ្ទះក្បាលដីឡូដែលយើងផ្ដល់ជូនពួកគាត់ទាំងអស់គឺអ្នកណាក៏មានដីជាប់ផ្លូវដែរបែរតរផ្លូវដែរអត់មានកន្លែងណាអត់មានផ្លូវទេពីព្រោះយើងបានគូសប្លង់យ៉ាងល្អិតអន់បំផុតជូនពួកគាត់អញ្ចឹងឥឡូវនេះគឺយើងមានហេដ្ឋារចនាសម្ព័ន្ធសាងសង់បានបើសរុបទៅ 40% ជិត 50% ហើយហេដ្ឋារចនាសម្ព័ន្ធផ្ដល់ជូនគាត់ហើយកន្លែងដែលយើងសាងសង់ហេដ្ឋារចនាសម្ព័ន្ធទាំងអស់នេះគឺយើងចាក់ឲ្យផុតដីភូមិធម្មតា2ម៉ែត្រដើម្បីយើងជៀសវាងនៅថ្ងៃណាមួយឆ្នាំណាមួយដែលមានគ្រោះទឹកចំនួនកើតឡើងគឺកន្លែងអស់នោះអាចក្លាយជាទីទួលសុវត្ថិភាពបាទហើយក្នុងនោះយើងបានជីកស្រះធំមួយដែលមានទំហំ6ហិកតាកន្លះអញ្ចឹង6ហិកតាកន្លះនេះគឺមានជម្រៅ20ម៉ែត្រដែលទំហំចំណាយដល់ជាង800,000ដុល្លារ
ហើយស្រះនេះគឺយើងមានកម្រងគ្រប់គងទឹកជូនគាត់បានគ្រប់គ្រាន់ហើយគឺថែមទាំងកម្រងមួយទៀតគឺអាចទៅជាកន្លែងអំទូខ្នាតតូចណាអំទូប៉ណាំងទូខ្នាតតូចប្រចាំឆ្នាំសម្រាប់អ្នកនឹងស្រុកម៉ាឡៃនឹងឬក៏អ្នកខេត្តបទីមានជ័យមករួមគ្នាអញ្ចឹងទៅអញ្ចឹងពេលនេះគឺក្រុមការងារយើងកំពុងតែគិតពីរឿងអភិវឌ្ឍនិងស្វែងរកប្រាក់ចំណូលជូនពួកគាត់នៅពេលដែលមករស់នៅភូមិថ្មីនេះអញ្ចឹងបានខ្ញុំសំណូមពរថាឈប់លូកដៃបង្កើតបញ្ហាទុកឲ្យក្រុមការងារយើងព្យាយាមជួយប្រជាពលរដ្ឋពួកប្រជាពលរដ្ឋលោកសប្បាយចិត្តលោកទទួលយកណាបាទឥឡូវនេះតែចូលមកញុះញង់មិនស្រួលប្រជាពលរដ្ឋដាក់អាបើឥឡូវគាត់សប្បាយចិត្តទទួលយកគាត់អរគុណសម្ដេចតេជោអរគុណសម្ដេចកទេប្រិមនិតចុងក្រោយគាត់ប្រើពាក្យប្រមាថទេជីវិតគាត់ណាចុងក្រោយបង្អស់គឺបានដោយសារសម្ដេចតេជោនិងសម្ដេចកទេប្រិមនិតផ្ដល់នៅសិទ្ធិសេរីភាពពេញលេញឲ្យគាត់នឹងការអភិវឌ្ឍជូនគាត់ពិតប្រាកដមែនខ្ញុំបានសង្កេតយ៉ាងល្អិតល្អន់លើបញ្ហានេះក្រោយពីបញ្ចប់វិវាទនិងអភិវឌ្ឍជូនគាត់ឃើញថាគាត់សប្បាយចិត្តនិងពេញចិត្តជាខ្លាំងនៅក្នុងការទទួលយកណាគឺគាត់បានសម្រេចចិត្តថាមិនបន្តវិវាទតទៅទៀតទេហើយក៏មិនងាកទៅតាមមេខ្យល់ទៀតដែរបាទអានឹងមានយ៉ាងហើយក្នុងនេះក៏ខ្ញុំសូមថ្លែងនៃការកោតសរសើរខ្ពស់ចំពោះអាយដាមអភិបាលខេត្តបន្ទាយមានជ័យអាយដាមធានក្រមរក្សានិងក្រមការងារអន្តរវិស័យខេត្តបន្ទាយមានជ័យស្នងការខេត្តបញ្ជាការអាវុធហត្ថខេត្តហើយនិងក្រមការងារស្រុកម៉ាឡៃទាំងអស់ដែលខិតខំទាំងយប់ទាំងថ្ងៃជាមួយក្រមការងារខុទ្ទកាឡាយើងដើម្បីសុខទុក្ខប្រជាពលរដ្ឋនៅតំបន់នេះហើយពួកគាត់សិតតែមានភារកិច្ចប្រកបដោយសន្តិភាពទាំងអស់ហើយមកដល់ថ្ងៃនេះគឺបញ្ជាការអាវុធហត្ថខេត្តគឺបានបញ្ជូនរថយន្តខ្នាតធំ4គ្រឿងសម្រាប់ជួយដឹកផ្ទះប្រជាពលរដ្ឋដែលរុះរើចេញពីដីទំនាស់មកកាន់ដីរបស់គាត់យើងប្រើពាក្យថារើផ្ទះចេញពីដីគេមកនៅដីគាត់ព្រោះពីមុនគាត់លើនៅដីគេនៅលើដីគេឥឡូវនេះគាត់មានដីគាត់ហើយហើយដីគាត់នេះគឺយើងនឹងចេញបានកម្មសិទ្ធិស្របច្បាប់ជូនគាត់តែម្ដងចា៎បាទពាក់ព័ន្ធទៅនឹងការអភិវឌ្ឍនៅតំបន់បឹងជងរុកនេះផងដែរតើអាយដាមអាចប៉ាន់ប្រមាណបានទេថាតើក្នុងការចំណាយថវិកាក្នុងការអភិវឌ្ឍនៅតំបន់នឹងចំណាយថវិកាអស់ប៉ុន្មានដែរហើយការចំណាយនឹងគឺជាបន្ទុករបស់រាជរដ្ឋាភិបាលទាំងអស់ឬមកខាងណាជួយដែរបាទចង់បញ្ជាក់ជូនដែរកន្លែងនេះទំហំនៃការចំណាយនេះចំណាយច្រើនខ្ញុំអត់ទាន់បានកំណត់បានថាត្រូវអស់ប៉ុន្មានទេពីព្រោះយើងមិនទាន់ធ្វើហើយព្រោះតម្រូវការចាំបាច់នៅតែមានហើយនេះមិនមែនជាបន្ទុករបស់រាជរដ្ឋាភិបាលទេជាអំណោយដល់ថ្លៃថ្លារបស់សម្ដេចតេជោនិងសម្ដេចកតិប្រិទ្ធបណ្ឌិតបាទរួមជាមួយនឹងសប្បុរសជនយើងមួយចំនួនទៀតណាហើយយើងនឹងចារឹកនៅលើសិលាចារឹកតម្កល់នៅលើភូមិនេះតែម្ដងបាទគឺសម្ដេចតេជោនិងសម្ដេចកតិប្រិទ្ធបណ្ឌិតលោកបានបញ្ជាក់ហើយថាទោះក្នុងកម្លាំងណាក៏ដោយគឺត្រូវផ្ដល់ជូនបងប្អូនប្រជាពលរដ្ឋទាំងអស់នៅភាពកក់ក្ដៅបាទចា៎ចុះមកជាអំពីពាក់ព័ន្ធទៅនឹងអត្ថន័យនៃនយោបាយឆ្នះឆ្នះពាក់ព័ន្ធទៅនឹងការអភិវឌ្ឍនៅបឹងជងរុកនេះផងដែរអាចដល់សុំជួយលម្អិតបន្តិចចា៎បាទខ្លឹមសារនៃពាក្យថាឆ្នះឆ្នះរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីពិសេសគឺរឿងរ៉ាវនៅបឹងជងរុកនេះខ្ញុំក៏បានបង្ហាញអត្ថន័យខ្លីមួយថានយោបាយឆ្នះឆ្នះរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីដើម្បីប្រជាពលរដ្ឋបានរស់នៅស្របច្បាប់មានសិទ្ធិសេរីភាពប្រកបដោយការកក់ក្ដៅក្រោមម្លប់សន្តិភាពនិងការអភិវឌ្ឍខ្ញុំសូមសង្ខេបខ្លីប៉ុណ្ណឹងដើម្បីទុកយកសម្រាប់ខ្លួនឯងចុះចាអាយដាមមានអ្វីចង់បន្ថែមពាក់ព័ន្ធទៅនឹងការអភិវឌ្ឍនៅតំបន់ជងរុកក៏ដូចជាការសារជាជូនដល់ប្រជាពលរដ្ឋដែលរស់នៅតំបន់នោះថាជឿជាក់នឹងការអភិវឌ្ឍនេះផងដែរចាបាទទី1ខ្ញុំអរគុណដល់អាជ្ញាធរខេត្តបន្ទាយមានជ័យទាំងអស់និងមន្ត្រីដែលពាក់ព័ន្ធទាំងអស់ក្រុមការងារទាំងអស់ទី2អរគុណប្រជាពលរដ្ឋទាំងអស់ដែលព្រមទទួលយកគោលនយោបាយឆ្នះឆ្នះរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីទី3រូបភាពនៅបឹងជងរុកនេះមិនមែនជារូបភាពសម្រាប់បងប្អូននៅតំបន់ផ្សេងទៀតនៅក្នុងការកូពីចម្លងទេណាមែនថាហេឃើញសកម្មភាពនៅបឹងជងរុកទៅបង្កើតបញ្ហាអញ្ចឹងហើយស្រាប់នាំគ្នាទៅយកដីគេកន្លែងផ្សេងទៀតដើម្បីបានរូបភាពអញ្ចឹងអត់ទេណារឿងរ៉ាវនៅបឹងជងរុក671ដែលឥឡូវនេះយើងវិវត្តមកជាឈ្មោះភូមិបឹងជងរុកដែលចូលឆ្នះឆ្នះនេះឈានដល់ការអភិវឌ្ឍនេះគឺជាអំណោយដ៏ថ្លៃថ្លារបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីនិងសម្ដេចកតិប្រិទ្ធបណ្ឌិតដើម្បីបញ្ចប់វិវាទរ៉ាំរ៉ៃបញ្ចប់វិវាទរ៉ាំរ៉ៃជូនបងប្អូនពិសេសគឺបងប្អូនអតីតសមារណកម្មនិងបងប្អូនពិការណាអញ្ចឹងរឿងនេះមិនមែនធ្វើដើម្បីចម្លងឲ្យកន្លែងផ្សេងណាចម្លងឲ្យបណ្ដាកន្លែងផ្សេងទៀតកូពីរឿងនេះយកទៅធ្វើឲ្យដើម្បីទទួលបានអញ្ចឹងទេបើបងប្អូនទៅយកដីគេបងប្អូនដឹកនាំកម្លាំងបង្កើតកម្លាំងទៅយកដីគេបងប្អូនទៅទន្ទ្រានដីខុសច្បាប់អានោះបងប្អូនជាប់គុកហើយ
ណាច្បាប់អនុវត្តវិធានការច្បាប់ហើយអត់ដូចរឿងបឹងជ្រុក671ទេបឹងជ្រុកនឹង671នៅស្រុកម្លាយខេត្តបន្ទាយមានជ័យនេះវាជារឿងដ៏រ៉ាំរ៉ៃហើយវាជំពាក់ជំពិនទៅនឹងអតីតអ្នកសមារណកម្មផងវាជំពាក់ជំពិនពាក់ព័ន្ធទៅនឹងជនរងគ្រោះដែលគាត់ទទួលបានការទិញដូរដែលមិនស្របច្បាប់ផងអញ្ចឹងគឺគេមានឯកសារមានអីត្រឹមត្រូវយើងយកបញ្ជាក់មួយគ្នាយកផលិតមួយគ្នាណាបាទអញ្ចឹងហើយដើម្បីបញ្ចប់វិវាទនឹងគឺយើងប្រើរូបភាពនេះប៉ុន្តែរូបភាពនេះមិនមែនជាកន្លែងសម្រាប់ចម្លងទៅកន្លែងផ្សេងនាំឲ្យជន់ខិលខូចណាបង្កើតកម្លាំងនយោដីគេគៀកកម្លាំងទៅទន្ទ្រានដីរដ្ឋឬមកយ៉ាងណាហើយយករូបភាពអរបត់អត់ទេណានឹងសូមបញ្ជាក់ហើយអញ្ចឹងជាសារមួយផ្ដាំទៅពិសេសអ្នកដែលមានចេតនាទុច្ចរិតនៅក្នុងការទន្ទ្រានយកដីគេរំលោភបំពានយកដីគេឬមួយដឹកនាំកម្លាំងឲ្យទៅយកដីគេឬក៏បង្កើតក្រុមទះហោះនោះណាសូមត្រៀមខ្លួនឲ្យហើយទៅវិធានការច្បាប់មិនអនុញ្ញាតឲ្យអ្នកបំពានច្បាប់ទេណាប៉ុន្តែសួរវិញថាចុះហេតុអីបឹងជ្រុកធ្វើបានបឹងជ្រុកនឹង671ជារឿងផ្សេងរឿងនេះវាពាក់ព័ន្ធទៅនឹងរឿងរ៉ាំរ៉ៃជំពាក់ជំពិនគ្នារវាងអតីតអ្នកសមារណកម្មផងរវាងអ្នកដែលទិញដូរទទួលបាននៅការដែលគាត់រងគ្រោះណាគាត់រងគ្រោះពីការទិញដូរមិនស្របច្បាប់ផងនិងប្រជាពលរដ្ឋដែលគាត់ពុំមានដីធ្លីស្លាក់នៅផងប៉ុន្តែអ្នកដែលមានដីផ្ដាល់ជូនគោលនយោបាយនៅបឹងជ្រុកដែលចូលឈ្នះឈ្នះហើយឈ្មោះនេះនឹងត្រូវសិតចូលនៅក្នុងប្រព័ន្ធកុំព្យូទ័រជាប្រព័ន្ធបើសិនជាឆែកទៅថ្ងៃក្រោយឃើញឈ្មោះនេះទៅទន្ទ្រានដីកន្លែងណាទៅបង្កបញ្ហាកន្លែងណាទៀតនោះវិធានការច្បាប់ណាពីព្រោះគាត់និយាយថាអត់មានដីនៅអញ្ចឹងយើងប្រគល់ដីជូនគាត់នៅស្រោចច្បាប់ហើយអញ្ចឹងបើនយោដីកន្លែងផ្សេងទៀតអានឹងវិធានការច្បាប់អនុវត្តភ្លាមអត់អនុញ្ញាតទៀតទេអញ្ចឹងអ្នកដែលមានឈ្មោះនៅបឹងជ្រុកទាំងអស់ក៏ដូចជាពេលពេលនេះតទៅគឺយើងមានវិធានការហើយឲ្យមានតែមួយទេណាបើយករូបភាពទៅធ្វើកន្លែងផ្សេងអានឹងច្បាប់អនុវត្តកុំបន្ទោសណាបាទបាទដូច្នេះជាចុងក្រោយមុននឹងបញ្ចប់នេះខ្ញុំបានប៉ាន់ខែមុនធនក្នុងងារជានាយករងខត្តកាឡៃសម្ដេចតេជោនាយករដ្ឋមន្ត្រីនិងជាប្រធានក្រុមការងារដឹកនាំកម្លាំងសហការជាមួយនឹងអាជ្ញាធរខេត្តបន្ទាយមានជ័យដោះស្រាយបញ្ចប់វិវាទនៅបឹងជ្រុក671ដែលវិវាទមកជាបឹងជ្រុកតេជោឈ្នះឈ្នះស្រុកម្លាយខេត្តបន្ទាយមានជ័យនេះនឹងតំណាងឲ្យប្រជាពលរដ្ឋជាង 1,000 គ្រួសារក៏សូមគោរពថ្លែងអំណរគុណចំពោះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចកតិព្រឹទ្ធបណ្ឌិតបុណ្ឌរនីហ៊ុនសែនដែលបានផ្ដល់នូវមេត្តាករុណាធម៌គុណធម៌ដល់បងប្អូនប្រជាពលរដ្ឋនៅតំបន់នោះបានធ្វើអំណោយជាដីបានផ្ដល់នូវថវិកាផ្ទាល់ខ្លួនសម្រាប់អភិវឌ្ឍជូនបងប្អូនប្រជាពលរដ្ឋឲ្យមានប្រព័ន្ធទឹកប្រព័ន្ធភ្លើងផ្លូវឲ្យមានសាលារៀនឲ្យមានអគារសុខភាពឲ្យមានច្បាប់ទម្លាប់ឲ្យមានគ្រប់យ៉ាងនៅត្បឹងជ្រុក671នេះសូមសម្ដេចទទួលបានតែសុខភាពល្អហើយនឹងជោគជ័យគ្រប់ភារកិច្ចកំបីគ្លៀងគ្លាតឡើយនឹងអរគុណដល់អាជ្ញាធរខេត្តបន្ទាយមានជ័យគ្រប់ជាន់ថ្នាក់ដែលពាក់ព័ន្ធទាំងអស់ក្រុមការងារចុះជួយខេត្តបន្ទាយមានជ័យក៏ដូចជាសមាជិកក្រុមទាំងអស់ដែលបានសហការយ៉ាងល្អដើម្បីបញ្ចប់វិវាទនៅបឹងជ្រុកនឹង671ដែលវិវាទមកជាបឹងជ្រុកដែលចូលឆ្នះឆ្នះនេះហើយអរគុណដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ដែលទទួលយកនូវគោលនយោបាយឆ្នះឆ្នះហើយរួមរស់ក្រោមម្លប់សន្តិភាពនិងជឿជាក់លើរាជរដ្ឋាភិបាលជឿជាក់លើការដឹកនាំរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីដ៏ឆ្នើមនៅក្នុងដួងចិត្តនៃប្រជាជាតិកម្ពុជារបស់យើងបាទសូមអរគុណចា៎ក៏សូមអរគុណដល់ឯកឧត្តមផងដែរក្នុងការបកស្រាយលម្អិតយ៉ាងក្បោះក្បាយពាក់ព័ន្ធទៅនឹងបញ្ហាបឹងជ្រុកតាំងពីដើមរហូតដល់ការអភិវឌ្ឍដល់បច្ចុប្បន្ននេះផងដែរចា៎សូមថ្លែងអំណរគុណដល់ឯកឧត្តមក្នុងការចំណាយពេលវេលាផ្ដល់កិច្ចសម្ភាសរបស់អគ្គនាយកដ្ឋានវិទ្យុនិងទូរទស្សន៍អប្សរាផងដែរប្រិមត្តទ្រទស្សនិកជនជាទីគោរពកិច្ចសន្ទនាពិសេសពាក់ព័ន្ធទៅនឹងបញ្ហាបឹងជ្រុកនៅឯខេត្តបន្ទាយមានជ័យបានឈានមកដល់ទីបញ្ចប់ដែលវិលក្មិនកិត្តិយសរបស់យើងគឺឯកឧត្តមប៉ាន់ខេមបុនធននាយករងខត្តកាឡៃសម្ដេចតេជោនាយករដ្ឋមន្ត្រីបានលំអិតពាក់ព័ន្ធទៅនឹងបញ្ហានេះតាំងពីដើមរហូតដល់បច្ចុប្បន្នមានការអភិវឌ្ឍដល់កម្រិតណាផងដែរពីកម្មវិធីកិច្ចសន្ទនា2021បានឈានមកដល់ទីបញ្ចប់សូមថ្លែងអំណរគុណចំពោះការតាមដានទស្សនារបស់អស់លោកផងដែរនាងខ្ញុំវុទ្ធីរតនាព្រមទាំងឯកឧត្តមប៉ាន់ខែប៊ុនថនសូមអរគុណសូមជម្រាបលា15វិច្ឆិកាឆ្នាំ2020ថ្ងៃចូលថ្ងៃជ័យមានន័យជូនជាតិសែនក្រុងពាលីមូលមីជុំញាតិបញ្ចប់វិញវិៀតផ្ដួចផ្ដើមស្ថាបនាបញ្ចប់វិញវិៀតផ្ដួចផ្ដើមស្ថាបនាអោបឹងជ្រុកនៅ671ដែរជួយ
ដែលចូលនយោបាយឆ្នាំឆ្នាំដែលចូលដែលជាជាឆ្នាំប្រាកដទឹកភ្នែកគ្រានេះមិនមែនកំសត់ទឹកភ្នែកសន្មត់រំភើបរីករាយទឹកភ្នែកសន្មត់រំភើបរីករាយអស់ត្រកមកឡៃបន្ទាយមានជ័យផុតទុកអង្គភ័យញញឹមពោព្រៃនយោបាយឆ្នះឆ្នះនៃច្បាំងទូលីពលរដ្ឋរីករាយសន្តិភាពអភិវឌ្ឍពលរដ្ឋរីករាយសន្តិភាពអភិវឌ្ឍឆ្នាំ2020ថ្ងៃចូលថ្ងៃជ័យមានន័យជូនជាតិសែនក្រុងពាលីមូលមីជុំញាតបញ្ចប់វិញវៀតផ្ដួចផ្ដើមស្ថាបនាបញ្ចប់វិញវៀតផ្ដួចផ្ដើមស្ថាបនាអោបងជុំរុកនឹងព្រមអួចិត្តមួយដែលចូលឆ្នាំឆ្នាំដែលចូលដែលជាជាឆ្នាំប្រាកដទឹកភ្នែកគ្រានេះមិនមែនកំសត់ទឹកភ្នែកសន្មត់រំភើបរីករាយទឹកភ្នែកសន្មត់រំភើបរីករាយអស់ត្រកមកឡៃបន្ទាយមានជ័យផុតទុកអង្គភ័យញញឹមពោព្រៃបាយឆ្នះឆ្នះនៃច្បាំងទូលាយពលរដ្ឋរីករាយសន្តិភាពអភិវឌ្ឍពលរដ្ឋរីករាយសន្តិភាពអភិវឌ្ឍ